លោកលោកស្រីប្រិមត្តទូតស្នងជនជាទីគោរពនិងជាទីមេត្រីបង្គោលព្រំដែនលេខ314ស្ថិតនៅក្នុងខេត្តកំពតនិងខេត្តគៀនយ៉ាងនៃសាធារណរដ្ឋសង្គមនិយមវៀតណាមត្រូវបានប្រមុខនៃរាជរដ្ឋាភិបាលនៃប្រទេសទាំងពីរកម្ពុជាវៀតណាមគឺសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមមានតាន់យុងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមអញ្ជើញជាអធិបតីរួមគ្នានៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការបង្គោលព្រំដែនចុងក្រោយលេខ314ស្ថិតនៅក្នុងខេត្តកំពតនិងខេត្តគៀនយ៉ាងនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនៅព្រឹកថ្ងៃទី24ខែមិថុនាឆ្នាំ2012នេះគឺជាលើកទី2ហើយដែលប្រមុខដឹកនាំនៃប្រទេសកម្ពុជានិងប្រទេសវៀតណាមបានចូលរួមសម្ពោធបង្គោលព្រំដែនគោកបន្ទាប់ពីការចូលរួមសម្ពោធបង្គោលព្រំដែនគោកលេខ171លើកទី1នៅលើទឹកដីនៃក្រុងបាវិតនៃព្រះរាជាណាចក្រកម្ពុជានិងទីក្រុងមុខបៃនៃសាធារណរដ្ឋសង្គមនិយមវៀតណាមកាលពីថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2006កន្លងទៅឯករំបូស្វិនសេនអនុរដ្ឋមន្ត្រីការបរទេសវៀតណាមនិងជាប្រធានគណៈកម្មាធិការចម្រុះព្រំដែនវៀតណាមកម្ពុជាបានបញ្ជាក់ថាខ្សែបន្ទាត់ព្រំដែនកម្ពុជាវៀតណាមមានប្រវែងជាង1200គីឡូម៉ែត្រដែលចាប់ផ្ដើមចេញពីចំណុចប្រសពនៃខ្សែបន្ទាត់ព្រំដែននៃប្រទេស3រួមមានកម្ពុជាប្រទេសឡាវនិងប្រទេសវៀតណាមនៅក្នុងភូមិសាស្ត្រនៃខេត្តកន្ទុំរបស់ប្រទេសវៀតណាមខេត្តរតនគិរីរបស់ព្រះរាជាណាចក្រកម្ពុជានិងខេត្តអត្តពើរបស់ប្រទេសឡាវដែលលាតសន្ធឹងពីជើងទៅត្បូងឆ្លងកាត់ខេត្តចំនួន10ដែលនៅក្នុងនោះឆ្លងកាត់ខេត្តកម្ពុជាចំនួន9ហើយចំណុចចុងក្រោយនៃខ្សែព្រំដែនគោកគឺជាបង្គោលព្រំដែនលេខ314ដែលសម្ពោធនៅថ្ងៃនេះឯកឧត្តមអនុរដ្ឋមន្ត្រីវៀតណាមបានបញ្ជាក់បន្ថែមទៀតថាការបបង្គោលព្រំដែននៅលើទឹកដីជាក់ស្ដែងសម្រាប់បានសមិទ្ធផលចំនួន287បង្គោលនៅលើទីតាំងចំនួន238ទីតាំងសម្រាប់បានប្រមាណ 76% នៃការងារទាំងមូលជាមួយនេះការងារខណ្ឌសីមាសម្រាប់បានប្រមាណ653គីឡូម៉ែត្រស្មើនឹង 51% នៅក្នុងចំណងប្រវែងសរុប1270គីឡូម៉ែត្រនៃការងារទាំងមូលសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមានប្រសាសន៍ថាការសម្ពោធបង្គោលព្រំដែនលេខ314នៅពេលនេះពុំមែនមានន័យថាជាការសម្ពោធការចាប់ផ្ដើមបោះបង្គោលហើយក៏មិនមែនជាការសម្ពោធបញ្ចប់ការងារបោះបង្គោលនឹងខណ្ឌសីមាព្រំដែនរវាងប្រទេសទាំងពីរកម្ពុជានិងប្រទេសវៀតណាមទាំងស្រុងនោះទេពីព្រោះភាគីទាំងពីរនៅមានការងារសេសសល់មួយចំនួនទៀតដែលត្រូវបន្តអនុវត្តរហូតដល់កិច្ចការទាំងអស់ត្រូវបានបញ្ចប់ជាស្ថាពរនាពេលខាងមុខក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែនមានមោទនភាពដោយប្រទេសទាំងពីរបានខិតខំទម្លុះបាននូវការលំបាកទាំងឡាយនៅក្នុងការកសាងព្រំដែនរវាងប្រទេសយើងទាំងពីរដោយសម្តេចបានប្រកាសយ៉ាងឧឡារិកថាកិច្ចការកសាងព្រំដែននេះគឺជាការអនុវត្តដោយឈរលើមូលដ្ឋានច្បាប់ជាតិនិងអន្តរជាតិនិងការអនុវត្តជាអន្តរជាតិស្ដីពីការទទួលស្គាល់ខ្សែព្រំដែនដែលអាណានិគមនិយមបារាំងបានបន្សល់ទុកឲ្យសម្រាប់ធ្វើជាឧបករណ៍នាំមុខនឹងដើម្បីឈានទៅដល់ការបញ្ចប់ទាំងស្រុងលើការងារខណ្ឌសីមានិងបោះបង្គោលព្រំដែនគោករវាងប្រទេសទាំងពីរជាក់ស្ដែងបង្គោលព្រំដែនលេខ314នេះមានសារៈសំខាន់ណាស់ដោយទីតាំងបង្គោលនេះគឺជាចំណុចមូលដ្ឋាននៃការចាប់ផ្ដើមគូសខ្សែព្រំដែនសមុទ្ររវាងប្រទេសទាំងពីរដែលជាភារកិច្ចរបស់គណៈកម្មាធិការចម្រុះព្រំដែននៃប្រទេសទាំងពីរត្រូវអនុវត្តបន្តនាពេលខាងមុខព្រមជាមួយនេះនៅពេលដែលការងារបោះបង្គោលនិងខណ្ឌសីមាព្រំដែនត្រូវបានបញ្ចប់រួចរាល់ហើយនោះគឺខ្សែព្រំដែននេះនឹងត្រូវដាស្រោបគ្នាទៅនឹងការកាន់កាប់ជាក់ស្ដែងរបស់ប្រជាជនដែលរស់នៅតាមបណ្ដោយព្រំដែនហើយប្រែក្លាយព្រំដែនកម្ពុជាវៀតណាមឲ្យទៅជាព្រំដែនសុខសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍលើគ្រប់វិស័យសម្តេចតេជោបានសង្កត់ធ្ងន់ទៀតថាជាការពិតប្រសិនបើយើងមិនប្រឹងប្រែងបោះបង្គោលព្រំដែនទីនោះបញ្ហាព្រំដែននេះនឹងនៅតែកើតមានបណ្ដាច់សាច់រាប់ចំនួនទៅមុខទៀតដោយសារបញ្ហានេះគឺជាចំណុចរសើបងាយក្លាយទៅជាកម្មវត្ថុប្រជែងផ្នែកនយោបាយដែលដូច្នេះហើយភាពសោកសៅនៃការអភិវឌ្ឍនៅតាមព្រំដែននឹងមិនកើតមាននោះឡើយសម្តេចតេជោមានជំនឿជឿជាក់ថាប្រទេសទាំងពីរកម្ពុជាវៀតណាមនឹងសម្រេចបាននូវការបោះបង្គោលព្រំដែនទឹកមួយពេញលេញគ្មានលំអៀងដោយឈរលើគោលការណ៍នៃច្បាប់និងក្របខ័ណ្ឌគតិយុត្តអន្តរជាតិឯកឧត្តមវិញ្ញាណតាន់យុងមានប្រសាសន៍ថាការសម្ពោធបង្គោលព្រំដែនលេខ314នេះគឺជាព្រឹត្តិការណ៍ប្រកបដោយអត្ថន័យយ៉ាងពិសេសវិសាលបំផុតនិងត្រូវបានប្រព្រឹត្តឡើងចំពេលដែលប្រទេសទាំងពីររៀបចំខួបលើកទី45ឆ្នាំនៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរនិងអបអរសាទរឆ្នាំមិត្តភាពកម្ពុជាវៀតណាមព្រឹត្តិការណ៍នេះគឺជាជ័យជំនះរួមរបស់កម្ពុជានិងប្រទេសវៀតណាមនៅក្នុងកិច្ចការចូលរួមខ្សែបន្ទាត់មួយមានសន្តិភាពមិត្តភាពសហប្រតិបត្តិការគ្នានៅក្នុងការឆ្លើយតបផលប្រយោជន៍ជាសារវ័នក៏ដូចជាគោលបំណងនៃប្រទេសទាំងពីរឯកឧត្តមបានបន្តទៀតថាបង្គោលព្រំដែនលេខ314បង្កើតភាពអនុគ្រោះក្នុងទំនាក់ទំនងរវាងគ្នានឹងគ្នាសហប្រតិបត្តិការអភិវឌ្ឍសេដ្ឋកិច្ចនឹងនាំមកនូវស្ថិរភាពមិនត្រឹមតែសម្រាប់ប្រជាជននៅក្នុងខេត្តគិនយ៉ាងនិងខេត្តកំពតប៉ុណ្ណោះទេ
ថែមទាំងរួមចំណែកក្នុងការជំរុញទំនាក់ទំនងមិត្តភាពកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យពិសេសផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរវិនិយោគរវាងខេត្តជាប់ព្រំដែននៃប្រទេសទាំងពីរកម្ពុជាវៀតណាមផងដែរគូបញ្ជាក់ផងដែរថាខ្សែបន្ទាត់ព្រំដែនកម្ពុជាវៀតណាមមានប្រវែង1270គីឡូម៉ែត្រដែលត្រូវបានបោះបង្គោលព្រំដែនចំនួន375បង្គោលដែលមកទល់ពេលបច្ចុប្បន្ននេះការងារបោះបង្គោលព្រំដែនប្រទេសទាំងពីរសម្រេចបាន287បង្គោលនៅលើទីតាំងចំនួន238ទីតាំងដែលសម្រេចបានប្រមាណ 76% នៃការងារទាំងមូលជាមួយនេះការងារខណ្ឌសីមាសម្រេចបានប្រមាណ653គីឡូម៉ែត្រស្មើនឹង 51% នៅក្នុងចំណោមប្រវែងសរុប1270គីឡូម៉ែត្រនៃការងារទាំងមូលភាគីទាំងពីរកម្ពុជាវៀតណាមនឹងបន្តការងារលើការបោះបង្គោលព្រំដែនឲ្យកាន់តែឆាប់រហ័សថែមទៀតនាពេលខាងមុខនៅក្នុងឱកាសដ៏ថ្លៃថ្លានោះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯករដ្ឋងៀនតាន់យុងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានថ្លែងសន្និសីទដែលមានខ្លឹមសារទាំងស្រុងដូចតទៅថ្ងៃនេះខ្ញុំមានកិត្តិយសនិងមានសេចក្តីរីករាយដែលបានចូលរួមជាមួយឯករដ្ឋងៀនតាន់យុងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមក្នុងពិធីសម្ពោធជាផ្លូវការបង្គោលព្រំដែនលេខ314នាពេលនេះនេះជាលើកទី2ហើយបន្ទាប់ពីការសម្ពោធបង្គោលព្រំដែនលើកលេខ171នៅច្រកព្រំដែនអន្តរជាតិបាវិតមុខបៃកាលពីឆ្នាំ2006កន្លងទៅជាការពិតការសម្ពោធបង្គោលព្រំដែនលេខ314នាពេលនេះពុំមានន័យថាជាការសម្ពោធការចាប់រំបោះបង្គោលហើយក៏មិនមែនជាការសម្ពោធបញ្ចប់ការបោះបង្គោលនឹងខណ្ឌសីមាព្រំដែនរវាងប្រទេសទឹកយើងទាំងពីរទាំងស្រុងនោះទេពីព្រោះយើងនៅមានការងារនៃសិស្សសល់មួយចំនួនទៀតដែលត្រូវបន្តអនុវត្តរហូតដល់កិច្ចការទាំងអស់ត្រូវបានបញ្ចប់ជាស្ថានភាពនេះពេលខាងមុខជារួមកិច្ចការបោះបង្គោលព្រំដែននេះមិនត្រឹមតែរួមចំណែកយ៉ាងសំខាន់ដល់កិច្ចការពីពរណភាពដែនដីនៃប្រទេសនីមួយៗនៅជិតខាងគ្នាហើយបានទៅកាន់តែរឹងមាំប៉ុណ្ណោះទេប៉ុន្តែថែមទាំងរួមចំណែកដល់ការបង្កើនសុខសន្តិភាពការជំរុញកំណើនសេដ្ឋកិច្ចការអភិវឌ្ឍសង្គមការលើកកម្ពស់ជីវភាពរស់នៅនិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនទៀតផងឆ្លៀតក្នុងឱកាសនេះខ្ញុំសូមសម្ដែងនូវការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះគណៈកម្មការចម្រុះខណ្ឌសីមានិងបោះបង្គោលព្រំដែនគោកកម្ពុជាវៀតណាមដែលបានខិតខំប្រឹងប្រែងធ្វើឲ្យការងារបោះបង្គោលព្រំដែនបានប្រព្រឹត្តទៅដោយរលូននិងមានការទទួលស្គាល់ពេញលក្ខណៈផ្លូវច្បាប់ចំពោះមុខនេះដែរកម្ពុជាមានគោលដៅឆ្ពោះទៅកំណត់ព្រំដែនទឹកបន្ថែមទៀតដោយចាប់ផ្ដើមពីការតភ្ជាប់តំបន់ព្រំដែនគោកនៃប្រទេសយើងទាំងពីរក្នុងស្មារតីនេះខ្ញុំជឿជាក់ថាប្រទេសយើងទាំងពីរនឹងសម្រេចបាននូវការកំណត់ព្រំដែនទឹកមួយពេញលេញគ្មានរំលងដោយឈរលើគោលការណ៍នៃច្បាប់និងក្របខ័ណ្ឌគតិយុត្តអន្តរជាតិអេរ៉ាំលោកជំទាវអស់លោកលោកស្រីបងប្អូនប្រជាពលរដ្ឋមួយមួយសិស្សនិស្សិតទាំងអស់ជាទីមេត្រីក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះកម្ពុជារសារបាននៅសុខសន្តិភាពស្ថិរភាពនយោបាយព្រមទាំងសម្រេចបាននៅកំណើនសេដ្ឋកិច្ចខ្ពស់ដែលអនុគ្រោះដល់ការកសាងនិងអភិវឌ្ឍសង្គមកម្ពុជាឈរនៅលើមូលដ្ឋាននេះខ្ញុំនៅតែយល់ថាកត្តាសុខសន្តិភាពជាបុព្វលក្ខខណ្ឌកំណត់យ៉ាងសំខាន់ដល់គ្រប់កិច្ចអភិវឌ្ឍក្នុងនោះមានការកំណត់នៅព្រំដែនរួមជាមួយបណ្ដាប្រទេសជិតខាងគ្នាការពង្រឹងនិងពង្រីកបាននៅហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តនិងការអនុវត្តកម្មវិធីកំណែទម្រង់នានាដែលជាការបង្កើតនូវបរិយាកាសអនុគ្រោះសម្រាប់ទាក់ទាញភ្ញៀវទេសចរវិនិយោគិនទាំងក្នុងនិងក្រៅប្រទេសក្នុងគោលដៅធានាបាននូវកំណើនសេដ្ឋកិច្ចមួយខ្ពស់លើមូលដ្ឋានមួយកាន់តែរឹងមាំទូលំទូលាយនិងប្រកបដោយចីរភាពទន្ទឹមគ្នានឹងការកំណត់ព្រំដែននេះកម្ពុជាកំពុងតែបន្តផ្តោតការយកចិត្តទុកដាក់បន្ថែមទៀតទៅលើការអភិវឌ្ឍនៅតាមបន្ទាត់ព្រំដែនកិច្ចការនេះយើងបាននឹងកំពុងអនុវត្តជាបន្តបន្ទាប់ក្នុងនោះមានការបង្កើតទីផ្សារនិងតំបន់ផលិតកម្មជាដើម
ជាក់ស្ដែងកិច្ចការដែលយើងទាំងអស់គ្នាកំពុងប្រពៃពិធីនាថ្ងៃនេះពិតជាបានឆ្លុះបញ្ចាំងពីការប្រាជ្ញាចិត្តដ៏មុតស្រួចរបស់យើងក្នុងការកំណត់អំពីសុគតិភាពនៃព្រំដែនហើយឈានទៅដល់ការបន្តអភិវឌ្ឍរួមគ្នានៅតាមបណ្ដោយព្រំដែននេះដែលទីបំផុតប្រជាជនយើងទាំងពីរនឹងទទួលបាននូវផលប្រយោជន៍ពីកិច្ចការអភិវឌ្ឍទាំងអស់នេះក្នុងថ្ងៃនេះក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាខ្ញុំពិតជាមានមោទនភាពដោយប្រទេសយើងទាំងពីរខិតខំទម្លុះបាននូវការលំបាកទាំងឡាយក្នុងការកសាងព្រំដែនរវាងប្រទេសយើងទាំងពីរឆ្លៀតក្នុងឱកាសនេះខ្ញុំសូមប្រកាសជាឧឡារិកថាកិច្ចការកសាងព្រំដែននេះគឺបានអនុវត្តដោយឈរលើមូលដ្ឋានច្បាប់ជាតិនិងច្បាប់អន្តរជាតិនិងការអនុវត្តជាអន្តរជាតិស្ដីពីការទទួលស្គាល់ខ្សែព្រំដែនដែលអាណានិគមនិយមបារាំងបានបន្សល់ទុកឲ្យសម្រាប់ធ្វើជាឧបករណ៍នាំមុខដើម្បីឈានទៅដល់ការបញ្ចប់ទាំងស្រុងលើការងារខណ្ឌសីមានិងបោះបង្គោលព្រំដែនគោករវាងប្រទេសទាំងពីរជាក់ស្ដែងបង្គោលព្រំដែនលេខ314នេះមានសារៈសំខាន់ណាស់ដោយទីតាំងបង្គោលនេះជាចំណុចមូលដ្ឋាននៃការចាប់ដើមគូសខ្សែព្រំដែនសមុទ្ររវាងប្រទេសទាំងពីរដែលជាភារកិច្ចរបស់គណៈកម្មការចម្រុះព្រំដែននៃប្រទេសទាំងពីរត្រូវអនុវត្តបន្តនាពេលខាងមុខជាងនេះទៅទៀតបង្គោលព្រំដែនដែលប្រទេសយើងទាំងពីរដែលបាននិងកំពុងធ្វើនេះមិនត្រឹមតែជាកិច្ចការរួមធ្វើឡើងដើម្បីសម្គាល់ការខណ្ឌចែកទឹកដីរវាងព្រះរាជាណាចក្រកម្ពុជាជាមួយនឹងសាធារណរដ្ឋសង្គមនិយមវៀតណាមប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាការឆ្លើយតបទៅនឹងបំណងប្រាថ្នារបស់ប្រជាជននៃប្រទេសទាំងពីរដែលបានរង់ចាំលទ្ធផលនេះជាយូរយារណាស់មកហើយចំពោះមុខរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលវៀតណាមនឹងខិតខំពុះពារគ្រប់ឧបសគ្គទាំងអស់ធ្វើឲ្យប្រទេសយើងទាំងពីរមានខ្សែព្រំដែនសមស្របជាព្រំដែនអន្តរជាតិសម្រាប់ជាតិមាតុភូមិយើងមាតុភូមិនៃយើងទាំងអស់គ្នាជារៀងតទៅនិងដើម្បីឲ្យប្រទេសយើងទាំងពីរមានខ្សែព្រំដែនមួយច្បាស់លាស់ជាក់ស្ដែងដោយបង្គោលច្បាស់លាស់ស្ដែងឡើងដោយបង្គោលព្រំដែនដោយប្រែក្លាយខ្សែព្រំដែនដែលមានតែនៅលើផែនទីឲ្យទៅជាបង្គោលព្រំដែនលើដីជាក់ស្ដែងព្រមជាមួយនេះនៅពេលដែលការងារបោះបង្គោលនិងខណ្ឌសីមាព្រំដែនត្រូវបានធ្វើរួចរាល់ហើយគឺខ្សែព្រំដែននេះត្រូវដើរស្របគ្នាទៅនឹងការកាន់កាប់ជាក់ស្ដែងរបស់ប្រជាជនដែលរស់នៅតាមបណ្ដោយព្រំដែនហើយប្រែក្លាយព្រំដែនកម្ពុជាវៀតណាមឲ្យទៅជាព្រំដែនសុខសន្តិភាពមិត្តភាពសហប្រណបត្តិការនឹងការអភិវឌ្ឍលើគ្រប់វិស័យជារួមខ្សែព្រំដែនកម្ពុជាវៀតណាមប្រវែងប្រមាណ1270គីឡូម៉ែត្រដែលត្រូវបោះបង្គោលព្រំដែនចំនួន314បង្គោលនេះមិនត្រឹមតែបានឆ្លើយតបដល់ការជំរុញកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍប្រទេសក្នុងមហាអនុតំបន់មេគង្គប៉ុណ្ណោះទេប៉ុន្តែថែមទាំងរួមចំណែកបង្កើនកិច្ចសហប្រតិបត្តិការសហការល្អក្នុងចំណោមប្រជាជាតិអាស៊ីអាគ្នេយ៍ដើម្បីប្រែក្លាយខ្លួនស្របទៅតាមបវជនាអាស៊ានសហគមន៍តែមួយវាសនាតែមួយដែលជាមហាគ្រួសារជិតស្និទ្ធមួយដែលមានសុខដុមមកកម្មភាពសុខដុមទាំងផ្នែកនយោបាយសន្តិសុខសេដ្ឋកិច្ចនិងសង្គមវប្បធម៌ដោយឈរលើគោលការណ៍វិធាននៃច្បាប់សុខសន្តិភាពនិងភាពរឹងមាំផ្នែកសេដ្ឋកិច្ចទៀតផងអេដាមលោកជំទាវអស់លោកស្រីបងប្អូនប្រជាពលរដ្ឋគួយគួយសិស្សសានុសិស្សទាំងអស់ជាទីមេត្រីអ្វីដែលយើងទាំងអស់គ្នាសម្រេចបានមកនេះបានបង្កើតជាថ្មីជាប្រវត្តិសាស្ត្រថ្មីមួយរវាងប្រទេសយើងទាំងពីរគណៈដែលយើងតែងតែស្វាស្វែងរកដំណោះស្រាយរួមមួយប្រកបដោយភាតរភាពនឹងការយោគយល់គ្នាទៅវិញទៅមកក្នុងភាពជាបងប្អូនជាមិត្តអស់រយៈកាលរាប់សិបឆ្នាំកន្លងមកជាការពិតប្រសិនបើយើងមិនប្រឹងប្រែងបោះបង្គោលព្រំដែនទេនោះបញ្ហាព្រំដែននេះនឹងនៅតែកើតមានមិនដាច់ស្រេចរាប់ជំនាន់ទៅមុខទៀត
ដោយសារបញ្ហានេះជាចំណុចរសើបងាយខ្លាយទៅជាកម្មវត្ថុប្រជែងផ្នែកនយោបាយដែលដូច្នេះហើយភាពសុខសាន្តនិងការអភិវឌ្ឍនៅតាមព្រំដែននឹងមិនកើតមានឡើងឡើយតាមរយៈនេះខ្ញុំសូមវាយតម្លៃខ្ពស់ចំពោះគណៈកម្មការចម្រុះព្រំដែននៃប្រទេសទាំងពីរដែលបានខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តនិងបានសហការគ្នាយ៉ាងជិតស្និទ្ធដើម្បីសម្រេចបានដំណើរការបោះបង្គោលនិងខណ្ឌសីមាព្រំដែនគោករវាងប្រទេសយើងទាំងពីរជាពិសេសការរៀបចំកសាងបង្គោលព្រំដែនលេខ314ដែលជាបង្គោលចុងក្រោយបង្អស់នៃខ្សែព្រំដែនគោកកម្ពុជាវៀតណាមនៅចំណុចឆ្នេរសមុទ្រខេត្តកំពតនិងកៀនយ៉ាងនេះដោយឡែកការរៀបចំពិធីសម្ពោធការបោះបង្គោលព្រំដែននេះចំពេលជាមួយគ្នានឹងថ្ងៃខួបអនុស្សាវរីយ៍លើកទី45នៃការបង្កើតទំនាក់ទំនងការទូតរវាងប្រទេសយើងទាំងពីរ24 មិថុនា 1967 24 មិថុនា 2012ដូច្នេះថ្ងៃនេះយើងមាននិមិត្តរូបពីរសម្រាប់ប្រទេសយើងទាំងពីរដែលខ្ញុំសូមយកឱកាសនេះឧទ្ទិសពិធីសម្ពោធការបោះបង្គោលព្រំដែនកម្ពុជាវៀតណាមលេខ314ឲ្យคลายទៅជាយន្តការប្រកាសស្មារតីក្នុងស្មារតីភេតរភាពជាអមតៈនិងការបង្កើតនូវកិច្ចអភិវឌ្ឍគ្រប់វិស័យនៅតាមខ្សែបន្ទាត់ព្រំដែននៃប្រទេសទាំងពីរជ្រាបឱកាសនេះខ្ញុំក៏សូមថ្លែងអំណរគុណផងដែរចំពោះឯកឧត្តមអភិបាលខេត្តកំពតនិងឯកឧត្តមអភិបាលខេត្តកៀនយ៉ាងដែលបានសហការគ្នារៀបចំពិធីសម្ពោធដ៏ឡារឹកនាថ្ងៃនេះដើម្បីញ៉ាំងឲ្យពិធីនេះប្រព្រឹត្តទៅក្នុងបរិយាកាសរីករាយអធិកធម៌និងជាមិត្តភាពរវាងប្រទេសទាំងពីរក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាខ្ញុំក៏សូមថ្លែងអំណរគុណចំពោះរដ្ឋាភិបាលវៀតណាមដែលបានជួយដល់រដ្ឋាភិបាលកម្ពុជាលើការចំណាយមួយចំនួនដែលបម្រើដល់ដំណើរការខណ្ឌសេម៉ានិងបោះបង្គោលព្រំដែនគោកនៃប្រទេសយើងទាំងពីរជាពិសេសការជួយឧបត្ថម្ភដល់មន្ត្រីបច្ចេកទេសព្រំដែនកម្ពុជាវៀតណាមដែលបានរួមសុខទុក្ខតស៊ូពុះពារការលំបាករួមគ្នានៅតំបន់ព្រៃភ្នំតំបន់ដាច់ស្រយាលដើម្បីបំពេញបានការងារជាប្រវត្តិសាស្ត្រដ៏មានសារៈសំខាន់សម្រាប់កូនចៅយើងទៅថ្ងៃក្រោយនោះទន្ទឹមនេះខ្ញុំរំពឹងថារដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនឹងបន្តជួយជ្រោមជ្រែងផ្នែកហិរញ្ញវត្ថុបន្ថែមទៀតសម្រាប់កិច្ចការនេះនៅទីបញ្ចប់នេះខ្ញុំសូមជូនពរឲ្យដំណាងនយោនយោរដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំទាំងអស់នៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងឯកឧត្តមលោកជំទាវអស់លោកស្រីព្រមទាំងប្រជាពលរដ្ឋនិងសិស្សនិស្សិតទាំងអស់ទាំងកម្ពុជានិងវៀតណាមសូមប្រកបដោយសុភមង្គលនិងមានកម្លាំងមាំមួនដើម្បីរួមគ្នាបំពេញភារកិច្ចដ៏មានសារៈសំខាន់និងជាប្រវត្តិសាស្ត្រសម្រាប់ប្រទេសជាតិយើងទាំងពីរក្នុងការបញ្ចប់ការងារខណ្ឌសីមានិងបោះបង្គោលព្រំដែនគោករវាងប្រទេសយើងទាំងពីរនិងអំពាវនាវដល់អាជ្ញាធរដែនដីក៏ដូចជាប្រជាពលរដ្ឋទាំងអស់សូមចូលរួមជាមួយគ្នាថែរក្សាបង្គោលព្រំដែនទាំងអស់នេះឲ្យបានឋិតថេរគង់វង្សដើម្បីប្រែក្លាយតំបន់ព្រំដែនឲ្យទៅជាព្រំដែនមិត្តភាពនិងសហប្រតិបត្តិការជានិច្ចនិរន្តរ៍តទៅHôm nay tôi rất vui mừng thay mặt chính phủ nước Cộng hòa xã hội. ឯកឧត្តមលោកជំទាវអរលោកស្រីជាទីមេត្រី
ពិធីសម្ពោធបង្គំព្រំដែនលេខ314ជាព្រឹត្តិការណ៍ប្រកបដោយអត្ថន័យយ៉ាងពិសេសពិសាលនឹងត្រូវបានប្រព្រឹត្តឡើងនៅចុងពេលប្រទេសយើងទាំងពីររៀបចំគប់ឆ្នាំទី45ថ្ងៃបង្ការទំនាក់ទំនងការទូតនៃប្រទេសទាំងពីរព្រមទាំងស្ថិតនៅក្នុងបរិយាកាសដែលប្រជាជននៃប្រទេសទាំងពីរបានដាក់កម្ពុជារៀបរៀងរៀបចំសកម្មភាពនានាដើម្បីអបអរសាទរឆ្នាំមិត្តភាពវៀតណាមកម្ពុជាអេតមលោកជំទាវអរុស័យជាទីមេត្រីព្រឹត្តិការណ៍នេះគូបញ្ជាក់សាជាថ្មីនៅចេញឆ្នះរួមរស់របស់ប្រទេសយើងទាំងពីរប្រជាជនទាំងពីរក្នុងកិច្ចចូលរួមគ្នាកសាងខ្សែព្រំដែនមួយសន្តិភាពមិត្តភាពសហការគ្នាក្នុងការអភិវឌ្ឍឆ្លើយតបផលប្រយោជន៍ជាសារព័ន្ធក៏ដូចជាបំណងប្រាថ្នារបស់ប្រជាជនទាំងពីរទន្ទឹមនោះក៏ជាការកកើតឡើងនៅកម្លាំងថ្មីដែលគ្នាធ្វើឲ្យសំរេចការងារខាងសីមានិងបកគោលប្រទេសគោកក្នុងពេលឆាប់បំផុតទីសុខបង្គោលព្រំដែនលេខ214បង្កើតភាពអនុគ្រោះក្នុងទំនាក់ទំនងរវាងគ្នាសហប្រកាអភិវឌ្ឍសេដ្ឋកិច្ចនិងនាំមកនូវស្ថិរភាពមិនត្រឹមតែសម្រាប់ប្រជាជនកែនៅក្នុងកិច្ចការយ៉ាងសកលនោះទេថែមទាំងរួមចំណែកក្នុងការជំរុញតែទំនាក់ទំនងវិទ្យាសហប្រកាលើប្រវត្តិសាស្ត្រពិសេសលើផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរណ៍និងវិនិយោគរួមមានបណ្ដាខេត្តលើស្ថាប័នផ្សេងផ្សេងដែរនេះទេយើងតែពីរទៀតផងបង្គំព្រំដែនលេខ314ជាសំណង់មួយធំនៅស្អាតភូផងស្ថិតនៅមាត់សមុទ្រនៃប្រទេសទាំងពីរទីកន្លែងមួយមានខ្យល់អាកាសបរិសុទ្ធទិដ្ឋភាពធម្មជាតិស្រស់ប្រកបផងព្រំទាំងតែស្ថិតនៅជិតមាត់ច្រកព្រំដែនអន្តរជាតិហាទៀនព្រៃចាក់ខ្ញុំជឿជាក់ថានេះពេលដល់ផ្លូវខាងមុខនេះទីតាំងបង្គំព្រំដែនលេខ314នេះប្រែក្លាយទៅជាតំបន់ទស្សនកិច្ចទេសចរយ៉ាងជក់ចិត្តមិនចំពោះតែប្រជាជននៃប្រទេសទាំងពីរទាំងតែចំពោះមិត្តភ័ក្ដិអន្តរជាតិផងហើយនេះធ្វើឲ្យប្រជាជននិងមិត្តភ័ក្ដិយល់កាន់តែច្បាស់ថែមទៀតអំពីចំណងសន្តិភាពមិត្តភាពជាគិតរៈនៃប្រទេសនៃប្រជាជាតិយើងទាំងពីរសម្រាប់ទៅជួបហ៊ុនសែនឯកសារជួបនឹងប្រធានទាំងអស់កំពុងរត់ទៅមាននៅទីនេះលើកនេះជាលើកទី2ដែលរូបញោមគាត់និងសម្ដេចហ៊ុនសែនបានរួមគ្នាក្នុងពិធីសម្ពោធបង្គំព្រំដែនប្រការនេះឆ្លុះបញ្ចាំងឲ្យឃើញយ៉ាងច្បាស់ថានៅកិច្ចសន្យានឹងការប្រេជ្ញាចិត្តនិងការទទួលរួមរស់របស់រដ្ឋាភិបាលនៃទី2ក្នុងការអនុវត្តគន្លឹះសន្តិញ្ញាទឹកព្រំព្រៀងនិងរួមទីចរចាស្រីពីការងារព្រំដែនតាមនាមរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាជនវៀតណាមខ្ញុំសូមថ្លែងអរគុណដែលជាជ្រោមជួយសម្ដេចជាជោនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងបណ្ដាមិត្តកម្ពុជាដែលបានសហការយ៉ាងស្អិតរមួតជាមួយប្រទេសវៀតណាមយុទ្ធនាការក្នុងការនេះរដ្ឋាភិបាលវៀតណាមសូមមានអំណាចគ្រប់ចំពោះការខិតខំប្រឹងប្រែងរបស់គណៈកម្មការជ្រុកខាងសេម៉ានិងបកប្រគល់ព្រំដែននៃទី2បណ្ដាក្រសួងស្ថាប័នរដ្ឋអំណាចមូលដ្ឋាននៃទី2ដោយនិយាយរួមបណ្ដាអង្គភាពមានការតែព័ន្ធនេះគឺយ៉ាងកពុះនិយាយដែរដែលបានរួមចំណែកយ៉ាងធំធេងក្នុងការអនុវត្តការងារខាងសីមានៅបកបុគ្គលព្រំដែននៅចំពោះមុខដើម្បីសម្រេចការងារខាងសីមានៅបកបុគ្គលព្រំដែនពីទីយើងនៅមានការងារជាច្រើនរងធ្វើខ្ញុំសូមស្នើគណៈកម្មការជំនុំខាងសីមានៅបកបុគ្គលព្រំដែនមានប្រទេសទាំងពីរបន្តការខិតខំសហប្រតិការឲ្យបានស្អិតរមួតក្នុងការអនុវត្តភារកិច្ចសម្ដងធ្វើឲ្យពិសេសព្រំដែនមានប្រទេសទាំងពីរកលាជាខ្សែព្រំដែនសន្តិភាពស្ថិរភាពនិងសុខដុមរមនាតាមនាមរដ្ឋបាលនៃសាធារណរដ្ឋវៀតណាមខ្ញុំសូមជូនពរឲ្យដំណើរការការងារខាងសីមានៃបង្គោលព្រំដែននៃប្រទេសទាំងពីរទទួលបានជោគជ័យយ៉ាងល្អប្រសើរសូមប្រសិទ្ធិពរជូនសម្ដេចទទួលសែននៅកិច្ចប្រជុំប្រតិភូតែអស់មានសុខភាពល្អបងប្អូនសូមប្រសិទ្ធិពរជូនប្រជាកម្ពុជាកប់ដោយសុភមង្គលនិងសុខសប្បាយសូមប្រសិទ្ធិពរជូនឲ្យចំណងមិត្តភាពវៀតណាមកម្ពុជាស្របក្រុមនិងទឹកទេចេរកម្មសូមអរគុណមានដល់ដល់ដល់បាទយកមកហើយបាទយកមកហើយ